Susley, Pomponi setting a Nung but pair of Bakyum ting a Nathan Tnai Niki Kyum Chung Banchia Nung Bang Han Nung Padal Poramian Aoi Ni setting a Nung Puma Rabakyum but pair of Bakyum Dung Tan Kan Long Mog or Yap Bill Paja Peach Nam Hai Kyum Chap Lam Bang Ha Video Bung Rin of Bakyum No Lam Shnam Pipon of Pay Hai Rahot Madale Lani Ku Dam Shnam Pipon of Pay Bay. The Knutani Kukyum Chang Ben Chia Hai Nung Bong Han Tedal only set Nung with Petting Ah, a band Dung Ta, Ta Kyum Ban Bong Ha, Vid O Away Kla, No Knung Ka Bong Rien, Pnai, Book which year set the gate of Bakyum Ni. The Chene Kyum Chang Ben Chia I Bong Bong Ah, a band Dung and P. Pratin about the Kyum Ban Bong Ha, the Knung Vid O Bong Rien of Bakyum. That by a bong on, Nisat Ting Ah. Nung but pair of Bakyum, Jul Archba, see Jumbro. No but tin of Botney Moiny Boy. The Kyum Ban Bong Ha. No Knong Video Bong Rin of Bakyum, Tam Facebook. Hi Nung Tam YouTube. By YouTube the Bakyum, good channel of Bakyum, Jum Dat Ha, Social Heping. By Social Heping, and then Knong YouTube. Hi Nung Knong Facebook of Bakyum, Jum Dat Chmur of Bakyum, good Doi Chan Dina. Kyum chang a bomb on Nung Mut Pet Nung Nisetting Ah Rin Sot, Saksa on Pi away the Kyum Ban Saksa Sri, see Jum Ru. The low but tin of Bottom Bakyum, no Knung Jum Nut Ni Moiny Moy. Dial Chimerian, see Jum Ru. No Knung Panya has it a cake. Dial Jung Ban Saksa Ruth Mahai, Tai. Kim could have women mean a clan, Jul Manton Chaba, Ruka Manjul Sokomandung. No Knong weed over Bakyum, Kukyum Chong Bong Han Nung Punjul see Jumro, no Jum Nagni Moon in Wayne, neighbor Tin about a Bakyum. Uti Horn, no Knong Tin about a Bakyum knee. Near all the topic I have paused. Yeah. Topic of Bakyum, but Tin about Bakyum, the Kyum Ban Bong Ha, the Knong Facebook, the Knong YouTube, the Bakyum. Timui, Kukyum, Punjul, Umpi, GDP. Kukyum Ban Saksa, Swine Jul, see Jumro, the Knong GDP. Number two young now, I've owned the only setting off, but pet them off, Ban Jul, see Jumro. The Lur Panya GDP. The Lur Panya productivity, high and saving. ប្រធានបទទី1ទី2ទី3គឺជាប្រធានបទដែលខ្ញុំបានសិក្សាស្រាវជ្រាវស៊ីជម្រៅបន្ថែមទៀតទៅលើមុខវិជ្ជាដែលយើងបានរៀនរួចមកហើយប្រធានបទទី4គឺខ្ញុំចង់ឲ្យនិស្សិតទាំងអស់យល់អំពីស្អីទៅដែលហៅថាអតិផរណាហើយនិងប្រាក់ឈ្នួលពលកម្មតើអតិផរណានិងប្រាក់ឈ្នួលពលកម្មនេះ វាមានអធិបុលគ្នាទៅវិញទៅមកដោយរបៀបណាដោយនៅក្នុងនោះគឺខ្ញុំបានពន្យល់នៅក្នុងក្រុមមនុស្សជាពិសេសកម្មករមន្ត្រីរាជការដែលមានប្រាក់ចំណូលទាបនៅពេលដែលមានអតិផរណាកើតឡើងតើកម្រិតជីវភាពរបស់ពួកគាត់វាយ៉ាងណាអញ្ចឹងនេះចំណុចទី4គឺខ្ញុំបានសិក្សាស៊ីជម្រៅទៅលើបញ្ហាហ្នឹងបញ្ហាមួយទៀតទៅពេចមួយទៀតគឺ interest rate និង investment នេះគឺជាប្រធានបទទី5ហើយប្រធានបទទី6គឺ how to develop the country ប្រធានបទនីមួយៗគឺខ្ញុំសិក្សាស៊ីជម្រៅដើម្បីឲ្យបងប្អូនងាយយល់ហើយនឹងអាចយកទៅអនុវត្តនៅក្នុងជីវភាពជាក់ស្ដែងបានទី7ទី8និងទី9ខ្ញុំពន្យល់ស៊ីជម្រៅទៅលើបញ្ហាសេដ្ឋកិច្ចបញ្ហា Principle of Finance, គោលការណ៍ហិរញ្ញវត្ថុហើយនឹងអត្រាការប្រាក់ដែលមានឥទ្ធិពលទៅលើការចំណាយអញ្ចឹងប្រធានបទអស់នេះគឺសុទ្ធតែជាប្រធានបទដែលខ្ញុំសិក្សាស៊ីជម្រៅទាំងអស់ហើយនឹងធ្វើការបកស្រាយឲ្យបងប្អូននិស្សិតទាំងអស់ងាយយល់ដើម្បីយកទៅធ្វើការអនុវត្តជាក់ស្ដែងនៅពេលដែលបងប្អូនទាំងអស់ចាប់ផ្ដើមរកស៊ី
ឬក៏បើកអាជីវកម្មនៅក្នុងកម្រិតណាមួយនោះចំណាយទី10 11 12 13 14 15ចំប្រធានបទរបស់ខ្ញុំបានបង្ហោះ15ប្រធានបទទាំងអស់ហើយ15ប្រធានបទហើយដែលមានចំនួនវីដេអូប្រហែលជាជាង100វីដេអូលើស100វីដេអូបាទអញ្ចឹងទី10គឺខ្ញុំនិយាយអំពីអតិពលនៃអត្រាការប្រាក់ទៅលើអតិផរណានិងសកម្មភាពចុះខ្សោយនៃសេដ្ឋកិច្ចទី11ខ្ញុំនិយាយអំពី money market 12 what drive inflation 13 production and consumer theory 14 nominal income and real income 15 inflation rate and interest rate អញ្ចឹង15ប្រធានបទនេះគឺជាប្រធានបទដែលខ្ញុំបានសិក្សាស៊ីជម្រៅសិក្សាស្រាវជ្រាវយកចំណុចខ្លឹមខ្លឹមហើយនឹងការអនុវត្តជាក់ស្ដែងនៅក្នុងសង្គមដើម្បីយកមកឲ្យបងប្អូននិស្សិតស្វែងយល់ឲ្យច្បាស់អំពីសេដ្ឋកិច្ចពីព្រោះខ្ញុំគិតថានិស្សិតទាំងអស់ដែលបានសិក្សារៀនសូត្រក្នុងកម្មវិធីនៅក្នុងសាលារបស់យើងមែនតែខ្ញុំគិតថាពេលខ្លះគ្រូមិនបញ្យល់ឲ្យបានស៊ីជម្រៅឬក៏បានសិក្សាស្រាវជ្រាវឲ្យបានច្បាស់លាស់គ្រាន់តែសិក្សានៅក្នុងសៀវភៅយកកម្មវិធីឬក៏សិក្សារៀនសូត្រទៅតាមសៀវភៅនេះគឺជាចំណុចដែលយើងនៅមានការស្ដាប់និងការពន្យល់របស់លោកគ្រូនៅសាលាឬឡើយទេអញ្ចឹងហើយប្រធានបទទាំង15នេះដើម្បីឲ្យបងប្អូននិស្សិតទាំងអស់យល់កាន់តែច្បាស់ខ្ញុំក៏ត្រូវសិក្សាស្រាវជ្រាវស៊ីជម្រៅបន្ថែមទៀតដើម្បីធ្វើយ៉ាងណាឲ្យបងប្អូននិស្សិតទាំងអស់និងមិត្តភ័ក្តិទាំងអស់បានយល់អំពីបញ្ហាសេដ្ឋកិច្ចទៅលើប្រធានបទទាំង15របស់ខ្ញុំដែលបានបង្ហោះរួចមកហើយនេះដូច្នេះប្រធានបទនេះខ្ញុំនឹងសង្ឃឹមថាវាផ្ដល់នៅអត្ថប្រយោជន៍ទៅដល់និស្សិតនិងមិត្តភ័ក្តិរបស់ខ្ញុំទាំងអស់ដើម្បីសិក្សាស្វែងយល់ហើយនឹងអាចយកទៅការអនុវត្តនៅក្នុងជីវភាពជាក់ស្ដែងនៅពេលដែលនិស្សិតបងប្អូននិស្សិតហើយនឹងមិត្តភ័ក្តិទាំងអស់ចាប់ផ្ដើមធ្វើការបើកអាជីវកម្មនៅក្នុងកម្រិតណាមួយនោះអូខេនេះខ្ញុំសូមបញ្ជាក់ឲ្យបងប្អូននិស្សិតហើយនិងមិត្តភ័ក្តិទាំងអស់បានដឹងអំពីវីដេអូបង្រៀនរបស់ខ្ញុំដែលខ្ញុំបានបង្ហោះនៅក្នុង Facebook របស់ខ្ញុំនៅក្នុង YouTube ដែលខ្ញុំបានបញ្ជាក់ពីខាងលើរួចមកហើយអូខេអរគុណសុខសប្បាយ